នគរបាលបានព្រមមានចាត់វិធានការតឹងតែងជាងមុននៅតំបន់ក្រហមក្នុងអំឡុងពេលបិទគតុបមួយសប្តាហ៍ទៅមុខទីនេះរីឯការអំពាវនាវសូមជំនួយអាហារពីរដ្ឋាភិបាលក៏ចេះតែបន្តកើតមានពីសំណាក់ពលរដ្ឋដែលជួបការខ្វះខាតតស្បៀងអំឡុងពេលបិទគតុបនេះលោកឧត្តមសេនីយ៍ត្រីសុំសុខឃីមស្នងការរងនគរបាលរាជធានីភ្នំពេញបានប្រាប់ទូរទស្សន៍ជាតិកម្ពុជានាព្រឹកថ្ងៃព្រហស្បតិ៍នេះថា នគរបាលត្រូវបានដកពីតំបន់លឿងដើម្បីយកមកពង្រឹងការអនុវត្តបិទគតុបនៅតំបន់លឿងទុំនិងក្រហមនៃរាជធានីភ្នំពេញដែលមានហានិភ័យកូវីដ-19ខ្ពស់បន្ថែមដល់អំពើថ្ងៃនេះទៀតគឺថាប្រហែលជាអាចតំបន់ក្រហមនិងតំបន់លឿងទុំជាពិសេសតំបន់ក្រហមត្រូវតែតឹងតែងហើយតឹងតែងជាងលើកមុនបាទមិនអាចឲ្យអញ្ចឹងទេបើអញ្ចឹងយើងគ្រប់គ្រងធៀបការបានទេបាទតំបន់ក្រហមប្រកាសជាតឹងតែងហើយ នេះនគរបាលរូបនេះបានបន្ថែមទៀតថាតំបន់ណាដែលមានការស្មុគស្មាញខ្លាំងគឺត្រូវតែបើទៅហើយវិធានការនេះខ្ញុំគិតថាតាំងជាមុនបាទតាំងជាមុនដើម្បីកុំឲ្យវាបាទតាំងតាំងហើយមនុស្សយ៉ាងហោចតែ 40,000 នាក់កំពុងស្ថិតក្នុងតំបន់ក្រហមដែលមាន 9 សង្កាត់ក្នុង 4 ខណ្ឌក្នុងរាជធានីភ្នំពេញនេះបើយោងតាមតួលេខជំរឿនស្ថិតិប្រជាជនឆ្នាំ2019របស់វិទ្យាស្ថានជាតិផែនការ ការអនុវត្តតឹងតែងនៅដើមដំបូងនៃការបិទគតុបដែលចាប់ផ្ដើមនៅពាក់កណ្ដាលខែមេសាដែលរួមមានការប្រើរំពាត់ដេញវាយអ្នកដើរហើរតាមផ្លូវត្រូវបានផ្អាកក្រោយឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រាប់ឲ្យកងកម្លាំងជិះអំពីអំពើហិង្សាអំឡុងអនុវត្តការបិទគតុបនេះលោកឧត្តមសេនីយ៍ត្រីសុំសុខឃីមថ្លែងថាអំឡុងពីសប្ដាហ៍កន្លងទៅនៃការបិទគតុបសមត្ថកិច្ចរាជធានីភ្នំពេញខត់ខ្លួនអ្នកល្មើសបានច
្រឹត្តរួមបញ្ចូលទាំងការជួបជុំសេពសូរាការបុកទម្លាយរនាំងត្រួតពិនិត្យរបស់សមត្ថកិច្ចនិងការសរសេរញុះញង់ឬផ្សាយព័ត៌មានមិនពិតលើបណ្ដាញសង្គមមន្ត្រីសាលារដ្ឋធានីបានថ្លែងការពិព្រឹកថ្ងៃពុធថាការបិទគតុបនេះកំពុងមានប្រសិទ្ធភាពក្នុងការកាត់ផ្ដាច់ខ្សែចម្លងឲ្យនៅមួយកន្លែងហើយថារដ្ឋាភិបាលនឹងបន្តដោះស្រាយបញ្ហាស្បៀងអាហារជូនអ្នកខ្វះខាតបន្ថែមទៀតការបិទគតុបទាំងតែងនៃការផ្អាកដំណើរការរោងចក្រសហគ្រាសអាជីវកម្មនានាបាននាំឲ្យពលរដ្ឋមួយចំនួនជួបវិបត្តិប្រាក់ចំណូលនិងស្បៀងអាហារមានសារចំនួនរាប់ពាន់ត្រូវបានផ្ញើទៅក្រុមបណ្ដាញសង្គម Telegram មួយបង្កើតដោយរដ្ឋាភិបាលដើម្បីស្នើសុំជំនួយសង្គ្រោះពីរដ្ឋកិត្តិត្រឹមល្ងាចថ្ងៃប្រហ័សនេះមានមនុស្សយ៉ាងហោច 50,000 នាក់ហើយបានចុះឈ្មោះជាមួយនឹងក្រុម Telegram នោះដើម្បីស្នើសុំជំនួយក្នុងនោះក៏មានផងដែរកញ្ញាវ៉ៃសុពៅបុគ្គលិកលក់នៅក្រុមហ៊ុនមួយដែលផ្អាកដំណើរការនៅពេលបិទគតុបនេះហើយក៏មិនបានបើកប្រាក់ខែផងដែរអញ្ញាញទៅកន្លែងធ្វើការអីផ្អាកអស់ហើយបងហេខាងក្រុមហ៊ុនអីក៏គាត់អត់មានលក្ខណៈថារឿងប្រាក់ខែឬក៏អីដែរហើយទៅទិញម្ហូបទិញអីគឺប្រហែលខ្លាំងពួកទិញទៅក្រៅអត់កើតអញ្ចឹងស្ត្រីវ័យ22ឆ្នាំរូបនេះរស់នៅតំបន់បិទគតុបនៅស្ទឹងមិនជ័យ2សប្តាហ៍មកហើយចែកលុយសន្សំនិងបន្ថយម្ហូបអាហារប្រចាំថ្ងៃនៃគ្រួសារដែលមានគ្នា5នាក់មកត្រឹមហូបមីឆុងនិងស៊ុតនិយាយទៅម្ហូបពងទាហើយទិញមីទិញអីទុកតិចតួចអញ្ចឹងហ្មងយូរពេកបើថាគេបិទតទៅមុខប្រហែលជាមួយអាទិត្យអីទៀតហ្នឹងគឺអស់លេងហ្មងហ៎បងរីកាពេរិទ្ធនីភ្នំពេញខ្ញុំអូនឆេងប៉ VOA